បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំថតជាទិដ្ឋភាពនៅកន្លែងខ្ញុំធ្វើការហើយអត់ទុកពេកក៏មកអង្គុយមើលទូកបាទនេះគឺទិដ្ឋភាពកំពុងតែចាប់ដើមលាស់ហើយទៅតែដាំទេដាំដាំក្រូចដាំផ្កាកំពុងតែដាំចាប់ដើមលាស់ជាស្លឹកហើយទៃមេឃស្រទុំមនុស្សឡើងគេចម្ដាំផ្កាសួនផ្កាពងតែលាស់ពងតែចាប់ដាំដាំនេះកន្លែងគេធ្វើការបាយធ្វើការរបស់បងប្អូនយើងហើយក៏កំពុងតែដាំចាប់ដាំដាំសួនស្បាបដាបដាហើយទូកបងប្អូនកណោតไปฟันเอาไปชัดกันใบคอยดีกว่าชัดกันให้ขาวดีกว่า